នេះជួបគ្នាជាថ្មីជាមួយនឹងវីដេអូនៃការធ្វើទឹកស្បែកបែបងាយៗបងប្អូនមានតែម៉ាស៊ីននេះមួយគឺមានភាពងាយស្រួលមែនទែនតែជាដំបូងគឺយើងត្រូវត្រាំទឹកសិនទី1គឺទាក់ទងទៅនឹងពេលត្រាំទឹកគឺវាធ្វើឲ្យស្បែកយើងស្អាតព្រោះនៅពេលដែលយើងទ្រាំតែត្រាំគឺយើងលាងវាច្រើនទឹកហើយយើងត្រាំវាជាមួយទឹកស្អាតទី2គឺទាក់ទងទៅនឹងក្របស្បែកបើសិនជាអត់ល្អវាតែចេញយើងស្រង់វាចេញកាលណាតែយើងដាក់វាទាំងមានស្អុយផងអីផងអញ្ចឹងវាធ្វើឲ្យទឹកស្បែកយើងគឺកាត់បន្ថយគុណភាពស្បែករបស់យើងមួយទៀតទាក់ទងនឹងស្បែកសៀងគឺត្រូវការតែត្រាំទឹកឲ្យបានយូរមកបងប្អូនអញ្ចឹងទេវាអាចធ្វើឲ្យយើងមានចោលពោះទៅបន្តមកទៀតស្រង់វាចេញទៅឲ្យនឹងស្ងួតតិចយើងយកមកលីងអញ្ចឹងការលីងខ្ញុំលាងចម្រោះស្បែកអញ្ចឹងបងប្អូនលីងវាមកល្មមក៏បានក៏ប៉ុតម៉ាស៊ីនទឹកស្បែកនឹងយើងអត់បាក់លីងក៏បានដែរឲ្យតែយើងត្រាំវាអីយើងយកទៅដាក់កិនគឺវាកិនខ្ទេចមកខ្លួនឯងប៉ុន្តែខ្ញុំចូលចិត្តលីងដោយសារវាមានរសជាតិឈ្ងុយអីចឹងណាលីងក៏មកលីងមិនដល់ឲ្យវាឆ្អិនខ្លាំងហ្មងតែបើសិនយើងលីងវាខ្លោចកាន់ដល់ល្វីងទៅដែរអញ្ចឹងខ្ញុំបន្ថែមល្ពៅនេះគឺដើម្បីបន្ថែមរសជាតិព្រោះខ្ញុំអត់ប្រើស្ករទេអញ្ចឹងខ្ញុំយករសជាតិផ្អែមពីល្ពៅតែមិនផ្អែមណាស់ទេបងប្អូនតមកទៀតគឺយើងចុចវារួចហើយគឺដល់នាទីរបស់វាគឺឆ្អិនហ្មងយើងទុកវាចោលទៅហើយនេះគឺចាប់ផ្ដើមរៀងយូរដែរយើងយកពេលហ្នឹងមកធ្វើខ្ញុំធ្វើម្ហូបអញ្ចឹងនេះខ្ញុំស្ងោរខ្ទិហើយមានស្លឹកបាសនិងស្ពៃក្តាប់ផងដែរខ្ញុំច្រាំជាមួយសាច់ជ្រូកច្រាំនិយាយរំទុំទៅពេលដែលយើងកំពុងតែស្លវាលឺសលេងបើអ្នកធ្វើដំបូងបែបរៀងភ្ញាក់អញ្ចឹងណាព្រោះលឺសលេងខ្លាំងវាស្ងាត់ហើយលឺខ្លាំងហើយអញ្ចឹងណាអញ្ចឹងសាច់ជ្រូករបស់ខ្ញុំចាប់ផ្ដើមឆ្អិនហើយខ្ញុំបន្ថែមជាមួយនឹងស្ពៃក្តោបអញ្ចឹងស្ពៃក្តោបនេះគឺខ្ចីល្អនិយាយទៅគឺវាមានភាពងាយស្រួលមែនតើយើងដាក់វាចោលទៅយើងធ្វើនេះធ្វើនោះអីទៅវាឆ្អិនខ្លួនវាអីអញ្ចឹងទៅអញ្ចឹងយើងមានភាពងាយស្រួលសឡអត់តន់ឆ្អិនផងទឹកស្បែកនឹងឆ្អិនមុនបានចឹងបន្ទាប់ពីទឹកស្បែកយើងឆ្អិនហើយយើងដកភ្លើងវាចេញបងប្អូនអត់អញ្ចឹងទេគឺវានឹងក្តៅរហូតព្រោះយើងត្រូវការឲ្យវាត្រជាក់ដើម្បីយើងច្រកដបដាក់ក្នុងទូទឹកកកអញ្ចឹងណាខ្ញុំច្រកបាន3ដបហើយនឹងបានជាមួយនឹងមួយកែវហើយចំពោះទឹកស្បែកនេះរៀងខាប់នៅពេលដែលដាក់ក្នុងទូទឹកកកខាប់អញ្ចឹងពេលយើងញ៉ាំអាចថែមជាមួយទឹកក្តៅហើយខ្ញុំពិចារណាខ្ញុំដាក់ល្ងខ្មៅបន្ថែមកាប់ល្ងខ្មៅចង់ថែមជាមួយនឹងពេលកិនក៏បានដែរប៉ុន្តែដោយសារខ្ញុំចង់បានរសជាតិបែបល្ងខ្មៅផងអត់ផងអញ្ចឹងយើងអាចញ៉ាំបានពីររសជាតិអញ្ចឹងណាអរគុណច្រើន